សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាបន្តទៀតមកកាន់វីដេអូកែលំហាត់វេយ្យាករណ៍ភាសាអង់គ្លេសកម្រិតដំបូងក្នុងវីដេអូនេះខ្ញុំនៅតែធ្វើការកែលំហាត់តាក់ទងជាមួយនឹង Present Simple Dial ដែលវាត្រូវជាលំហាត់ទី12ហើយឥឡូវសូមទៅមើលការណែនាំទៅគឺថា Write Short Answers បានថាសរសេរចម្លើយខ្លីដែលលំហាត់គេឲ្យមកគេឲ្យមកជាសំណួរដូចដែលបានឃើញខាងក្រោមយើងមានចំនួន10សំណួរដែលសំណួរទាំង10ហ្នឹងបើយើងមើលទៅលើពាក្យតំបូងមកវិញវាមានតែពីរករណីទេគឺ do ហើយនិង does ដែលការដែលវាប្រដៅនឹង do ហើយនិង does ហ្នឹងហើយគឺជាលក្ខណៈដែលអាចឲ្យយើងកត់សម្គាល់បានថាវាគឺជាប្រយោគសំណួររបស់ present simple ហើយវាគឺជាប្រភេទសំណួរ yes no ដែលសំណួរ yes no របស់ present simple short answers ដែលបានថាចម្លើយខ្លីឬក៏ចម្លើយការរបស់វាហ្នឹងវាមាន form របស់វាដូចដែលខ្ញុំបានដាក់នៅខាងលើនេះដែលយើងបែងចែកជាពីរករណីករណីទី1គឺករណីដែលប្រធានរបស់វាត្រូវជាមួយនឹង pronoun I, we, you ឬក៏ they ហើយករណីមួយទៀតគឺករណីដែលប្រធានរបស់វាត្រូវជាមួយនឹង pronoun he, she, it ហើយនៅក្នុងករណីនីមួយៗហ្នឹងយើងបែងចែកជាពីរករណីតូចៗទៀតគឺករណីដែលចម្លើយរបស់វាត្រូវជាមួយនឹង yes ឬក៏ no ដូចដែលបានឃើញហើយករណី I, we, you, they វាមានចម្លើយ yes ចម្លើយ no ករណី he, she, it ក៏មានចម្លើយ yes ចម្លើយ no ដែរសម្រាប់ករណី I, we, you, they បើចម្លើយរបស់វា yesយើងដាក់ subject ដែលត្រូវជាមួយនឹង pronoun I, we, you ឬក៏ they នោះមកបន្ទាប់មកយើងដាក់ do ប៉ុណ្ណឹងជាការស្រេចហើយហើយបើករណី no យើងដាក់ no ហើយវាត្រូវវិញ subject ដែលត្រូវជាមួយនឹង pronoun I, we, you ឬក៏ they ដូចករណី yes ដែរប៉ុន្តែវាខុសអកតុយក្រោយ a yes we do a no we don't ហើយសម្រាប់ករណីដែលប្រធានរបស់វាត្រូវជាមួយនឹង pronoun he, she, it បើ yes យើងដាក់ subject ឬក៏ប្រធាន he ឬក៏ she ឬក៏ it នោះមកបន្ទាប់មកយើងដាក់ does ហើយសម្រាប់ករណី no បន្ទាប់ពីនឹងក៏យើងដាក់ subject ដែរគឺ he ឬក៏ she ឬក៏ it នឹងដូចគ្នាតែវាខុសអពីក្រោយហ្នឹងសម្រាប់ចម្លើយ yes because subject he she ឬក៏ it នឹងយើងដាក់ does តែសម្រាប់ no because subject he she ឬក៏ it នឹងយើងដាក់ doesn't តើលោកសូមត្រឡប់មកមើលសំណួររបស់យើងទៅទីមួយគឺសួរថា do you use a smartphone ដែលបានថាតើអ្នកប្រើប្រាស់ទូរស័ព្ទ smartphone ដែរឬទេជាងយើងឃើញថាសំណួរទី1ហ្នឹងគេប្រើ subject you ជាងបានថាគេកំពុងទទួលយើងជាងនៅពេលដែលយើងឆ្លើយយើងអាចឆ្លើយអំពីខ្លួនយើងទៅបាទហើយបើខ្លួនយើងយើងគិតទៅយើងម្នាក់ឯងវាត្រូវឆ្លើយដោយប្រើ subject I ជាបញ្ចូលករណី formula បាទហើយសម្រាប់ខ្លឹមសារយើងគិតទៅបាទដោយសារតែគេសួរយើងយើងគិតខ្លួនឯងទៅតើយើងប្រើ smartphone ដែរអត់សម្រាប់ខ្ញុំ smartphone ខ្ញុំប្រើជាងចម្លើយរបស់ខ្ញុំគឺ yes បន្ទាប់ពី yes វាត្រូវវិញ subject គឺ I បន្ទាប់មក do បើជាងជាការស្រេចហើយចម្លើយរបស់យើងបាទគឺ yes I do ដែលបានថាបាទខ្ញុំប្រើ smartphone សំណួរទី2 do you watch TV a lot បានថាតើអ្នកមើលទូរទស្សន៍ច្រើនដែរឬទេបើសំណួរទី2នេះសាប់ជាយូរទៀតហើយជាគេសួរយើងទៀតហើយបាទជាយើងគិតទៅយើងមើលច្រើនអ្នកអត់បើយើងមើលច្រើនមែនឆ្លើយ yes ទៅបើមើលមិនច្រើនទៅឆ្លើយ no ទៅសម្រាប់ខ្ញុំខ្ញុំអត់មើលច្រើនទេជាងខ្ញុំឆ្លើយ no បន្ទាប់ពី no យើងដាក់សាប់ជា i ដូចគ្នាហើយពីក្រោយសាប់ជា i ហ្នឹងកាលណា no អញ្ចឹងយើងដាក់ don't ជាចំណុចដែលយើងបានគឺ no I don't ដែលបានថាទេខ្ញុំមិនមើលទូរទស្សន៍ច្រើនទេទី3 do you live in a big city តើអ្នករស់នៅក្នុងទីក្រុងធំដែរឬទេបើជាងសំណួរទី3គេសួរយើងទៀតហើយហើយសម្រាប់ខ្ញុំខ្ញុំមិនរស់នៅក្នុងទីក្រុងធំទេជាងចម្លើយរបស់ខ្ញុំវាត្រូវ no ហើយកាលណា no វាត្រូវ I don't បើជាងចម្លើយដែរបានគឺ no I don't ដែលបានថាទេខ្ញុំមិនរស់នៅក្នុងទីក្រុងធំទេទី4 do you often read books at home បានថាតើជាញឹកញាប់អ្នកអានសៀវភៅច្រើនដែរឬទេនៅផ្ទះគេសួរសត្វទៅយូរទៀតហើយជាងគេសួរយើងទៀតបាទសម្រាប់ខ្ញុំខ្ញុំអានច្រើនជាងខ្ញុំឆ្លើយ yes ទៀតហើយ yes គឺ yes I do បើជាងចម្លើយដែរបានគឺ yes I do ដែលបានថាបាទខ្ញុំអានសៀវភៅច្រើននៅផ្ទះទី5 does Mark like tea បានថាតើ Mark ចូលចិត្តតែដែរឬទេសម្រាប់សំណួរទី5ហ្នឹងដោយសារតែគេសួរអំពី Mark ជាងបើយើងស្គាល់ណាម្នាក់ឈ្មោះ Mark ហើយយើងនឹងថាគាត់ចូលចិត្តតែឬក៏អត់ទីឆ្លើយតាមទៅតែសម្រាប់ខ្ញុំខ្ញុំអត់មានស្គាល់ណាឈ្មោះ Mark ទេជាងចម្លើយខ្ញុំធ្វើកាឧបមាចុះឥឡូវយើងឧបមាថាគាត់ចូលចិត្តបើចូលចិត្តយើងត្រូវឆ្លើយ yes ហើយបន្ទាប់ពី yes វាដល់វា subject mark ត្រូវជាមួយ pronoun he ខ្ញុំដាក់ he មកបន្ទាប់ពី he កាលណាឆ្លើយ yes ហ្នឹងគឺ does បើចឹងចម្លើយដល់បានគឺ yes he does ដែលបានថាបាទគាត់ចូលចិត្តតែទី6 does mark like coffee តើ mark ចូលចិត្តកាហ្វេដែរឬទេចឹងខ្ញុំធ្វើកាឧបមាទៀតហើយឥឡូវយើងឧបមាថាគាត់អត់ចូលចិត្តទេកាហ្វេចឹងចម្លើយត្រូវ no ម្ដងបាទហើយបន្ទាប់ពី no វាត្រូវដល់វា subject គឺ he បន្ទាប់មកនេះគឺ doesn't បើចឹងចម្លើយដល់បានគឺ no he doesn't បានថាទេគាត់មិនចូលចិត្តកាហ្វេទេទី7 do your parents work hard តើឪពុកម្ដាយរបស់អ្នកធ្វើការខ្លាំងដែរឬទេប
បើចឹងសំណួរទី7ហ្នឹងគេសួរអំពីឪពុកម្ដាយរបស់យើងចឹងយើងប្រហែលជាដឹងហើយបើចឹងយើងឆ្លើយតាមហ្នឹងទៅបើគាត់ធ្វើការខ្លាំងមែនយើងឆ្លើយ yes ទៅបើគាត់មិនធ្វើការខ្លាំងទៅឆ្លើយ no ទៅសម្រាប់ឪពុកម្ដាយរបស់ខ្ញុំគាត់ធ្វើការខ្លាំងចឹងយើងឆ្លើយ yes បន្ទាប់ពី yes ដល់ when subject subject ជាឪពុកម្ដាយយើងវាត្រូវជាមួយនឹង pronoun ទេចឹងខ្ញុំដាក់ they មកហើយបន្ទាប់មកគឺ do ចឹងចម្លើយដែលបានគឺ yes they do ដែលបានថាបាទពួកគាត់ធ្វើការខ្លាំងទី8Do your parents earn much money? តើឪពុកម្ដាយរបស់អ្នករលុយបានច្រើនដែរឬទេ?បើចឹងគេសួរអំពីឪពុកម្ដាយរបស់យើងទៀតហើយ?ចឹងយើងអាចធ្វើការឆ្លើយអំពីពួកគាត់ទៀតទៅ?សម្រាប់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំក៏អត់រលុយបានច្រើនទេ?ចឹងចម្លើយវាត្រូវ no. បន្ទាប់ពី no subject គឺ they. កណ្ណា no ចឹងគឺដាក់ don't. ចឹងចម្លើយដល់បានគឺ no they don't. បានន័យថាទេពួកគាត់មិនរកលុយបានច្រើនទេ?ទី9 Does your mother cook good food?តើម្ដាយរបស់អ្នកចំណានអាហារឆ្ងាញ់ដែរទេបើចឹងលើកនេះគេសួរអំពីម្ដាយតែម្ខាងទេអត់មានសួរពីឪពុកទេហើយតើតឹងជាមួយនឹងការចំអិនម្ដាយរបស់ខ្ញុំក៏ចំអិនអាហារឆ្ងាញ់ចឹងចំណាយរបស់ខ្ញុំវាត្រូវ yes បន្ទាប់ពី yes ដល់ when subject ម្ដាយវាត្រូវជាមួយនឹង pronoun she ហើយយ៉ាងចឹងបន្ទាប់ពី she វាត្រូវ does បើចឹងចំណាយដល់បានគឺ yes she does ដែលបានថាបាទគាត់ចំអិនអាហារឆ្ងាញ់ទី10 Does your father cook good food តើឪពុករបស់អ្នកចំអិនអាហារឆ្ងាញ់ដែរទេបាទសម្រាប់ពុករបស់ខ្ញុំគាត់ចំណាត់ឆ្ងាញ់ទេទីចម្លើយវាត្រូវ no បន្ទាប់ពី no ដល់ when subject គឺ he ពីពួកពុកវាត្រូវជាមួយ pronoun he ហើយបន្ទាប់ពី he មកកណ្ណា no ចឹងវាត្រូវ he doesn't ជាដាក់ doesn't មកបើចឹងចម្លើយដល់បានគឺ no he doesn't ដែលបានថាទេគាត់ចំណាត់អាហារមិនឆ្ងាញ់ទេបើចឹងលំហាត់ទី12របស់យើងចាប់តែប៉ុណ្ណេះហើយចឹងសូមជម្រាបលាតែប៉ុណ្ណេះបាទបាយបាយ